ព្រះមហាក្សត្រតែងតាំងមេធាវីលោកហ៊ុនសែនមានឋានៈស្មើរដ្ឋមន្ត្រីក្រោយជួយរំលាយគណៈបក្សសង្គ្រោះជាតិពលរដ្ឋខ្មែរក្នុងទីក្រុងហ្វីឡាដែលហ្វាសហរដ្ឋអាមេរិកក្រុងដុតទីម៉ុងរូបលោកហ៊ុនសែននៅថ្ងៃទី17ខែមិនិលខាងមុខក្រសួងយុទ្ធភ័ពបានធ្វើសេចក្តីព្រាងច្បាប់ស្តីពីការពោពុះចំនួនបាត់ល្មើសព្រៃឈើចូលបាត់អាងទំនប់វារីអគ្គិសនីសេសានក្រោម2នៅតែកើតមានទោះបីលោកហ៊ុនសែនប្រកាសផ្អាកក៏ដោយរួមនឹងព័ត៌មានមួយចំនួនទៀតពីទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃអង្គារទី6ខែមិនិលឆ្នាំ2018ពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងនៅក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិសាអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រីរ៉ូណាស្មីតបានជួបពិភាក្សាការងារជាមួយនឹងរដ្ឋមន្ត្រីក្រសួងយុត្តិធម៌លោកអង្គវង្សវឌ្ឍនានៅថ្ងៃទី6ខែមិនិលនេះអ្នកស្រីរ៉ូណាស្មីតបានថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានថាភាគីទាំងពីរបានជជែកពីអ្វីដែលបានព្រមព្រៀងគ្នាកាលពីលើកមុនដើម្បីស្វែងរកកិច្ចសហការលើកកម្ពស់ការកែលម្អប្រព័ន្ធយុត្តិធម៌នៅកម្ពុជានៅក្នុងជំនួបនោះអ្នកស្រីក៏បានបង្ហាញពីក្តីបារម្ភអំពីវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញថ្មីថ្មីនេះអ្នកស្រីថាបញ្ហាការកែប្រែរដ្ឋធម្មនុញ្ញឬច្បាប់នានាគួរតែមានការវិភាគយ៉ាងប្រុងប្រយ័ត្ននិងល្អិតល្អន់ជាមុនដើម្បីធានាថាច្បាប់ទាំងនេះស្របតាមស្តង់ដារសិទ្ធិមនុស្សអន្តរជាតិអ្នកស្រីរ៉ូណាស្មីតក៏បានបង្ហាញពីក្តីព្រួយបារម្ភអំពីស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាដែរនៅក្នុងដំណើរទស្សនកិច្ចរយៈពេល10ថ្ងៃពីថ្ងៃទី5ដល់ថ្ងៃទី10ខែថ្ងៃទី14ខែមិនិលក្រៅពីមានគម្រោងជួបប្រជុំជាមួយនឹងមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលអ្នកស្រីក៏មានគម្រោងជួបជាមួយនឹងតំណាងសង្គមស៊ីវិលនិងតំណាងអង្គទូតនានាផងដែរអ្នកស្រីនឹងផ្តោតទៅលើបញ្ហាជាច្រើនដែលរួមមានការបោះឆ្នោតសិទ្ធិនយោបាយនិងសេរីភាពជាមូលដ្ឋានអ្នកស្រីក៏បានស្នើទៅក្រសួងមហាផ្ទៃដើម្បីជួបជាមួយនឹងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិនៅពន្ធនាគារត្រពាំង plong តាមគម្រោងនៅថ្ងៃទី7ខែមីនាថ្ងៃនេះអ្នកស្រីរ៉ូណាស្មីតនឹងជួបពិភាក្សាការងារជាមួយនឹងប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាគឺលោកកែវរេមីបាទលោករ៉ូណាស្មីតទីមេត្រីមេធាវីការពារក្តីឲ្យរបបក្រុងភ្នំពេញគឺលោកគីតិចបានឡើងឋានៈស្មើនឹងរដ្ឋមន្ត្រីក្រៅឆ្នះក្តីរំលាយគណៈបកប្រឆាំងលោកគីតិចត្រូវបានតែងតាំងជាប្រធានក្រុមមេធាវីរបបលោកហ៊ុនសែនដែលមានឋានៈស្មើនឹងរដ្ឋមន្ត្រីបន្ថែមទៅលើមុខងារបច្ចុប្បន្នយោងតាមព្រះរាជក្រឹត្យចុះថ្ងៃទី3ខែមិនិលលោកគីតិចធ្លាប់ធ្វើជាប្រធានគណៈមេធាវីកម្ពុជាដ៏ជំរុញចម្រាស់ដោយសារតែក្នុងអាណត្តិទី2លោកចាញ់ឆ្នោតនៅទៅខាងលោកសុនវិសាលនៅក្នុងការបោះឆ្នោតជ្រើសរើសប្រធានគណៈមេធាវីថ្មីដែលមានអាណត្តិ2ឆ្នាំនោះប៉ុន្តែចៅក្រមស្រាវតោកាត់សក្តីឲ្យលោកគីតិចឈ្នះទៅវិញលោកគីតិចល្បីខាងការការពារក្តីមិនដែលចាញ់នៅក្នុងរឿងក្តីដែលការពារលោកហ៊ុនសែននិងមន្ត្រីនៅក្នុងរបបក្រុងភ្នំពេញដែលប្តឹងមន្ត្រីឬសកម្មជនគណៈបកប្រឆាំងនិងប្តឹងរំលាយគណៈបកសង្គ្រោះជាតិនោះលោកក៏ត្រូវបានគណៈបកប្រជាជនកម្ពុជាតែងតាំងជាសមាជិកម្នាក់នៅក្នុងគណៈកម្មាធិការកណ្ដាលគណៈបកកណ្ដាលអំណាចដែលមានសមាជិកសរុប7900នាក់នោះអ្វីខ្លះដែលត្រូវស្វែងយល់ពីកម្ពុជាកម្ពុជាស្ថិតនៅក្នុងចំណាត់ថ្នាក់មិនមានសេរីភាពដូចគ្នានឹងក្រុមប្រទេសប្លុកកុម្មុយនីសចិនរុស្ស៊ី
កូរ៉េខាងជើងនិងវៀតណាមពលរដ្ឋកម្ពុជាស្ថិតនៅក្នុងចំណោមប្រជាជនសរុបជិត 2.7 លាននាក់កំពុងរស់នៅក្នុងប្រទេសមិនមានសេរីភាពពិន្ទុសរុបផ្នែកសេរីភាពរបស់កម្ពុជា30ពិន្ទុដែលពិន្ទុ0មានន័យថាមានសេរីភាពតិចតួចបំផុតនិងពិន្ទុ100មានន័យថាមានសេរីភាពបំផុតសេរីភាពនៅកម្ពុជាកំពុងមាននិន្នាការធ្លាក់ចុះដោយសារការបង្ក្រាបមកលើអ្នកនយោបាយប្រឆាំងអង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងការរឹតបន្តឹងសេរីភាពលើបណ្ដាញអ៊ីនធឺណិតបាទលោកនាយកទីមេត្រីក្រសួងយុទ្ធភ័ពកំពុងធ្វើសេចក្តីព្រាងច្បាប់ស្តីពីការពោពុះចំនួនដែលនឹងធ្វើការគ្រប់គ្រងទៅលើរដ្ឋសកម្មភាពជួលឲ្យស្ត្រីដែលមានកាយសម្បត្តិនិងសុខភាពល្អដើម្បីបង្កើតកូនចំនួនឲ្យអ្នកដែលពុំមានលទ្ធភាពបង្កើតកូនដោយខ្លួនឯងដោយប្រើមេជីវិតបង្កជាកំណើតកូនដាក់ទៅក្នុងស្បូនរបស់ស្ត្រីអ្នកនាំពាក្យក្រសួងយុទ្ធភ័ពលោកចិនម៉ាលីនបានថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មាននៅក្នុងស្រុកនៅថ្ងៃទី6ខែមីនានេះថាមូលហេតុដែលក្រសួងបង្កើតច្បាប់នេះគឺដោយសារតែតម្រូវការសង្គមមានការកើនឡើងចំពោះការពោពុះចំនួនលោកថាប្រសិនបើមានច្បាប់នេះមិនមានច្បាប់នេះទេវានឹងធ្វើឲ្យមានផលអវិជ្ជមានដល់ស្ត្រីនិងកុមារនៅក្នុងករណីដែលមានចេតនានៅក្នុងការធ្វើពាណិជ្ជកម្មនិងការជួញដូរមនុស្សមន្ត្រីអង្គការក្រៅរដ្ឋាភិបាលធ្វើការលើកកម្ពស់លើសិទ្ធិស្ត្រីមិនគ្រប់គ្រងចំពោះការបង្កើតច្បាប់នេះទេប្រធានអង្គការសិលការអ្នកស្រីធីដាខឹសបានឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី6ខែមីនានេះថាប្រសិនបើការបង្កើតច្បាប់នេះមិនបានសិក្សាឲ្យបានស៊ីជម្រៅទេវានឹងប៉ះពាល់ដល់សិទ្ធិស្ត្រីនិងកុមារនិងបង្កបញ្ហាដល់ជីវភាពរស់នៅយ៉ាងធ្ងន់ធ្ងរដែរស្ត្រីដែលពោពោះមានហានិភ័យច្រើនទាំងសុខភាពគ្រោះថ្នាក់ដល់ជីវិតឬបញ្ហាកូនក្នុងផ្ទៃកើតមកមានជំងឺឬពិការពីកំណើតដែលត្រូវអ្នកជួលមិនឲ្យទទួលយកហើយคล้ายទៅជាបន្ទុករបស់ស្ត្រីម្នាក់នោះមន្ត្រីអង្គការសង្គមសិវិលដដែលនេះស្នើសុំឲ្យក្រសួងយុត្តិធម៌មានការពិភាក្សាគ្នាជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលឬស្ថាប័នពាក់ព័ន្ធមុននឹងបញ្ជូនច្បាប់នេះទៅឲ្យរដ្ឋសភាអនុម័តលោកអ្នកនាងជាទីមេត្រីថ្មីៗនេះមានប្រភពមួយចំនួននៅលើបណ្ដាញសង្គមនិងគេហទំព័រ YouTube លួចយកស្លាកសញ្ញាឬ logo អត្ថបទខ្លឹមសារជាសម្លេងឬវីដេអូរបស់អាស៊ីសេរីទៅបំផន់ព័ត៌មានឬបោកបញ្ឆោតឲ្យមានការចាប់អារម្មណ៍ចង់ចូលមើលច្រើនដើម្បីកេងចំណេញពីការរកប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតឬបម្រើគោលដៅនយោបាយណាមួយព័ត៌មានពិតរបស់អាស៊ីសេរីមានតែនៅតាមប្រភពចំនួន4ដូចជាខាងក្រោមនេះតែប៉ុណ្ណោះគេហទំព័រផ្លូវការរបស់អាស៊ីសេរី www.rfa.org/khmer គេហទំព័រ YouTube ផ្លូវការរបស់អាស៊ីសេរី www.youtube.com/rfa.khmervideo ទំព័រ Facebook ផ្លូវការរបស់អាស៊ីសេរី www.facebook.com/rfa.cambodia ដែលមានសញ្ញាសម្គាល់ Tick for Kill និងកម្មវិធីព័ត៌មានអាស៊ីសេរីឬ RFA App នៅលើទូរស័ព្ទដៃទំនើប Smartphone សម្រាប់ប្រព័ន្ធ iPhone និងប្រព័ន្ធ Android សូមអរគុណបាទលោកនៅនឹងជាទីមេត្រីពលរដ្ឋខ្មែរអូស្ត្រាលី
ប្រាជ្ញាដោយមិនរុញរាធ្វើបាតកម្មជាទ្រង់ទ្រាយធំមួយប្រឆាំងទៅនឹងវត្តមានរបស់លោកហ៊ុនសែននៅក្នុងកិច្ចប្រជុំកំពូលពិសេសអាស៊ានអូស្ត្រាលីដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី17 18 ខែមីនាខាងមុខនៅទីក្រុងស៊ីដនីបាទលោកមានរិទ្ធរាជការព័ត៌មាននេះវត្តមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី17 18មីនាបានក្លាយជាប្រធានបទដ៏ប្រទាញប្រទង់មួយក្រោយពេលដែលលោកហ៊ុនសែនបានគម្រាមប្រើប្រាស់អំពើហិង្សាតាមវាយដល់ផ្ទះចំពោះពលរដ្ឋខ្មែរអូស្ត្រាលីទាំងឡាយណាដែលហ៊ានចេញមុខតវ៉ានិងដុតទីងមុងដែលតំណាងឲ្យរូបលោកក្នុងអំឡុងពេលដែលលោកត្រូវចូលរួមកិច្ចប្រជុំនៅពេលនោះធ្វើទៅស្រែកទៅណាស្រែកទៅប៉ុន្តែសុំ5កុំដុតរូបអីសោះដុតរូបអញតាមដល់ផ្ទះហើយប្រហែលតែចង់សើចជាមួយនឹងសម្ដេចហ៊ុនសែនសារគម្រាមរបស់លោកហ៊ុនសែនបែបនេះមិនបានរារាំងនឹងធ្វើឲ្យប្រជាពលរដ្ឋខ្មែរអូស្ត្រាលីមានអារម្មណ៍ភ័យខ្លាចតក់ស្លុតនិងរួញរាឡើយក៏ប៉ុន្តែសារនេះក្រៅតែពីបានបង្កឲ្យមានភាពក្តៅក្រហាយក្នុងចំណោមសហគមន៍ខ្មែរនៅអូស្ត្រាលីជាពិសេសនិងក្នុងចំណោមសហគមន៍ខ្មែរនៅក្រៅប្រទេសជារួមសារនេះក៏រឹតតែជំរុញឲ្យប្រជាពលរដ្ឋខ្មែរអូស្ត្រាលីបដិញ្ញាចិត្តបន្ថែមទៀតកាន់តែខ្លាំងក្លាជាងពេលណាណាទាំងអស់ដើម្បីនាំគ្នាចេញមកធ្វើបាតកម្មរងចាំស្វាគមន៍វត្តមានដ៏ចម្រុងចម្រាសរបស់លោកហ៊ុនសែននៅក្នុងទឹកដីអូស្ត្រាលីពលរដ្ឋខ្មែរអូស្ត្រាលីម្នាក់គឺអ្នកស្រីវ៉ាម៉ាលីណាអះអាងប្រាប់អាស៊ីសេរីកាលពីថ្ងៃទី5ខែមីនាម្សិលមិញថាក្រុមពលរដ្ឋខ្មែរអូស្ត្រាលីនឹងដឹកនាំធ្វើបាតកម្មដ៏ធំមួយប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីសម្ដែងការមិនពេញចិត្តរបស់ពួកគេចំពោះការដឹកនាំរបស់លោកហ៊ុនសែនដែលបានបំផ្លាញលទ្ធិប្រជាធិបតេយ្យជាស្ថាពរនៅកម្ពុជាឆ្លើយថាមិនភ័យឬដូចជាចម្លែកឆ្លើយថាមិនខ្លាចក៏ដូចជាចម្លែកប៉ុន្តែជាទូទៅមនុស្សយើងមានឆន្ទៈក្នុងការគិតមានឆន្ទៈក្នុងការធ្វើមែនមានន័យថាមិនខ្លាចទេប៉ុន្តែបើមិនខ្លាចបើខ្លាចហើយមិនធ្វើតើឲ្យអ្នកណានឹងធ្វើពីព្រោះយើងមានចិត្តរបស់យើងរៀងខ្លួនក្នុងការធ្វើគាត់គម្រាមមានពីរឿងរបស់គាត់ប៉ុន្តែសម្រាប់ខ្ញុំមិនដែររុញរាមិនដែររៀថយក្នុងការអ្វីដែលយើងបានដាក់ចិត្តថានឹងធ្វើឯងពីព្រោះវាជាចិត្តរបស់យើងជាពិសេសនៅពេលដែលខ្ញុំទៅធ្វើការមកភ័ក្របរទេសរបស់ខ្ញុំប្រាប់ថាខ្ញុំឮថានាយករដ្ឋមន្ត្រីរបស់ណែឯងចង់វាយណែដល់ទាំងឯងជាចាប់អត់អញ្ចឹងខ្ញុំខ្មាស់គាត់មែនទេអ្នកស្រីវ៉ាម៉ាលីណាឲ្យដឹងទៀតថាក្រុមពលរដ្ឋដែលនឹងមកចូលរួមនៅក្នុងបាតកម្មនេះមានមកពីតាមក្រុងនានានៅក្នុងប្រទេសអូស្ត្រាលីរួមមានពីទីក្រុងមែលប៊នទីក្រុងអាដេលេដនិងពីរដ្ឋឃ្វីនស្លែនជាដើមក្រុមបាតកោនឹងចេញដំណើរនៅល្ងាចថ្ងៃសុក្រទី16ខែមីនាហើយមកជួបជុំគ្នានៅកន្លែងធ្វើបាតកម្មនៅក្នុងទីក្រុងស៊ីដនីនៅថ្ងៃទី17ខែមីនានៅវេលាម៉ោង11ព្រឹកកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីនេះធ្វើឡើងស្របពេលដែលកម្ដៅនយោបាយនៅកម្ពុជាកំពុងតែកើនឡើងជាលំដាប់ក្រោយពេលដែលលោកហ៊ុនសែនបានសម្រេចជាស្ថាពរក្នុងការរំលាយលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាកិច្ចប្រជុំនេះត្រូវគេមើលឃើញថាអាចជាឱកាសមួយដែលសហគមន៍អន្តរជាតិអាចនឹងលើកយកបញ្ហារបស់កម្ពុជាមកដាក់នៅលើតុដើម្បីស្វែងរកដំណោះស្រាយបើទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានព្រមានផ្ទួនគ្នាជាបន្តបន្ទាប់អំពីលទ្ធភាពដែលលោកអាចធ្វើពហិការមិនទៅចូលរួមកិច្ចប្រជុំកំពូលពិសេសអាស៊ានអូស្ត្រាលីនេះនឹងថាកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីនេះនឹងប្រែក្លាយជាគ្មានន័យប្រសិនបើគ្មានវត្តមានរបស់លោកក៏ដោយដោយសារតែកិច្ចប្រជុំនេះនឹងមិនអាចចេញសេចក្តីថ្លែងការណ៍រួមណាមួយបាននោះលោកហ៊ុនសែនកាលពីថ្ងៃច័ន្ទទី5ខែមីនាម្សិលមិញនេះបានប្រកាសសារជាថ្មីថាលោកនឹងនៅតែទៅចូលរួមកិច្ចប្រជុំកំពូលនេះទោះបីជាមានការធ្វើបាតកម្មប្រឆាំងនឹងរូបលោកយ៉ាងណាក៏ដោយ
ខ្ញុំទៅខ្លួនឯងខ្ញុំមិនចាត់តាំងតំណាងទេខ្ញុំចង់ផ្ដល់កិត្តិយសអូស្ត្រាលីអូស្ត្រាលីប្រអូស្ត្រាលីក៏ធ្លាប់ពឹងពាក់ខ្ញុំតាំងពីឆ្នាំ2002នោះក្នុងការប្រែក្លាយខ្លួនទៅជាដៃគូសន្តិនិកប្រចាំឆ្នាំក្នុងកម្រិតខ្ពស់ដែលខ្ញុំធ្លាប់បានទទួលជោគជ័យក្នុងការដឹកដៃឥណ្ឌាចូលមកប្រជុំអាស៊ានឥណ្ឌាលើកដំបូងនៅទីក្រុងភ្នំពេញខ្ញុំក្នុងឋានៈជាប្រធានអាស៊ាននៅពេលនោះលោកហ៊ុនសែនក៏ធ្លាប់ថ្លែងដោយមោទនភាពថាវត្តមានរបស់លោកនៅក្នុងកិច្ចប្រជុំកំពូលនេះគឺជាកិត្តិយសធំមួយសម្រាប់រដ្ឋាភិបាលអូស្ត្រាលីដែលរដ្ឋាភិបាលអូស្ត្រាលីគួរតែអរគុណលោកទៅវិញទេហេតុដូច្នេះហើយលោកថារដ្ឋាភិបាលអូស្ត្រាលីត្រូវតែទទួលខុសត្រូវពីវត្តមានរបស់លោកនៅក្នុងទឹកដីអូស្ត្រាលីនេះប្រសិនបើលោកហ៊ុនសែនទៅចូលរួមកិច្ចប្រជុំកំពូលនៅអូស្ត្រាលីដោយតាមការអះអាងរបស់លោកមែននោះនេះគឺជាលើកទី1ហើយដែលលោកហ៊ុនសែនធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសលោកសេរីក្រោយពេលដែលលោកត្រូវបានភ្នាក់ងារចារកិច្ចអាមេរិកកាំងចាត់ទុកជាមេដឹកនាំបង្កការគំរាមកំហែងប្រចាំតំបន់អាស៊ីអាគ្នេយ៍អ្នកវិភាគនយោបាយលោកបណ្ឌិតមាសនេះមើលឃើញថាការក្រុងធ្វើបាតកម្មតវ៉ាប្រឆាំងនឹងលោកហ៊ុនសែននិងការចាត់ទុកលោកហ៊ុនសែនចូលក្នុងបញ្ជីក្រុមមេដឹកនាំបង្កការគំរាមកំហែងដល់តំបន់នេះគឺជាកត្តាមួយដែលអាចនឹងធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងរូបភាពរបស់លោកហ៊ុនសែននៅលើឆាកអន្តរជាតិការដែលខ្មែរទៅតវ៉ាប្រឆាំងឬការចាប់ប្រកាន់ផ្សេងៗរបស់ CIA អីហ្នឹងគឺគិតថាវាជាដាច់ដោយឡែកទេក៏ប៉ុន្តែវាក៏វាជាផ្នែកមួយដែលអាចប៉ះពាល់ទៅដល់កិត្តិយសរបស់អ្នកដឹកនាំផងដែរបាទហើយកិត្តិយសរបស់អ្នកដឹកនាំវាអាចខុសគ្នាមួយការកិត្តិយសរបស់អ្នកដឹកនាំមួយទៀតកិត្តិយសរបស់ជាតិបាទអញ្ចឹងការទៅប្រជុំអញ្ចឹងបើសិនណាជាមេដឹកនាំនោះគាត់មានបញ្ហាអីផ្សេងទេស្គាល់ខ្លួនគាត់អញ្ចឹងពេលដែលវាមានការតវ៉ាមកវាខូចកិត្តិយសរបស់អ្នកដឹកនាំហ្នឹងឯងខ្លួនឯងណាបាទបាទហើយបើយល់ល្អមែនទែនទៅគឺរឿងសំខាន់គឺអ្នកដឹកនាំត្រូវតែមានភាពឆ្លាតវៃទៅមិនកុំឲ្យវាមានភាពអាស្រូវទាំងអស់ហ្នឹងកើតឡើងទៅណាឲ្យមានពលរដ្ឋរបស់ខ្លួនឯងទទួលស្គាល់អបអរសាទរទៅដូចដឹកនាំពីរដ្ឋីណានេះវាជាភាសាបំផុតសម្រាប់អ្នកដឹកនាំប្រទេសណាដូចគេលោកបណ្ឌិតមាសនេះផ្ដល់អនុសាសន៍ថាជាការប្រសើរដែលមានដឹកនាំប្រទេសត្រូវតែមានភាពឆ្លាតវៃនិងត្រូវធ្វើយ៉ាងណាជៀសវាងកុំឲ្យមាននៅរឿងអាស្រូវណាមួយកើតមានឡើងនៅក្នុងពេលបំពេញទស្សនកិច្ចនៅក្រៅប្រទេសដើម្បីកុំឲ្យប៉ះពាល់ដល់កិត្តិយសមេដឹកនាំខ្លួនឯងផងនិងកិត្តិយសរបស់ជាតិដែលមេដឹកនាំរូបនោះជាអ្នកតំណាងផងនេះជាលើកទី1ហើយដែលប្រទេសអូស្ត្រាលីរៀបចំឲ្យមានឡើងនៅកិច្ចប្រជុំពិសេសមិនធ្លាប់មានពីមុនមកជាមួយក្រុមប្រទេសជារដ្ឋសមាជិកប្លុកអាស៊ាននេះកិច្ចប្រជុំនេះក៏ជាឱកាសមួយសម្រាប់ប្រទេសក្នុងប្លុកអាស៊ានពង្រឹងដៃគូយុទ្ធសាស្ត្រនិងឱកាសទាំងផ្នែកសេដ្ឋកិច្ចនិងសន្តិសុខក្នុងតំបន់ជាមួយប្រទេសអូស្ត្រាលីសមាគមអាស៊ានដែលមានប្រជាជនសរុបជិត650លាននាក់គឺជាដៃគូពាណិជ្ជកម្មធំជាងគេបំផុតទី3របស់ប្រទេសអូស្ត្រាលីដែលមានទំហំពាណិជ្ជកម្មទ្វេភាគីរហូតដល់ទៅជាង 72.11 លានដុល្លារក្រៅពីជំនួបរវាងក្រុមមេដឹកនាំកំពូលប្រចាំតំបន់អាស៊ាននិងអូស្ត្រាលីនៅក្នុងកិច្ចប្រជុំកំពូលពិសេសអាស៊ានអូស្ត្រាលីនេះក៏នឹងមានកិច្ចប្រជុំសំខាន់ៗចំនួន2ផ្សេងទៀតផងដែរគឺកិច្ចប្រជុំវិស័យធុរកិច្ចអាស៊ានអូស្ត្រាលីដើម្បីជំរុញឲ្យមានការបង្កើតការងារវិនិយោគនិងជំនួញរវាងតំបន់អាស៊ាននិងអូស្ត្រាលីនិងកិច្ចប្រជុំស្វែងរកយុទ្ធសាស្ត្រប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington
បាទលោកនៅនឹងជាទីមេត្រីនៅឯសហរដ្ឋអាមេរិកឯនេះវិញពលរដ្ឋខ្មែរនៅក្នុងទីក្រុង Philadelphia ក្រុងនាំគ្នាដុតទីងមងរូបលោកហ៊ុនសែននៅព្រឹកថ្ងៃទី17ខែមិនិនាខាងមុខនេះស្របពេលដែលពលរដ្ឋខ្មែរនៅក្នុងប្រទេសអូស្ត្រាលីនឹងនាំគ្នាដុតរូបទីងមងលោកហ៊ុនសែនដូចគ្នានោះដែរកម្មវិធីដុតរូបទីងមងនៅក្នុងទីក្រុង Philadelphia នេះនឹងរៀបចំដោយប្រដាជនបុតបន្ទិញស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យបាទជាបន្តទៅទៀតនេះយើងខ្ញុំបានភ្ជាប់ប្រព័ន្ធ Skype ជាមួយនឹងប្រដ័ជគុណបុតបន្ទិញបាទថ្វាយអង្គមប្រដ័ជគុណអូចិនរនពូញោមតរដានឹងតរកណាប្រដ័ជគុណបុតបន្ទិញតើការដុតទីងមងនៅក្នុងទីក្រុង Philadelphia នៅថ្ងៃទី17ខាងមុខនេះនឹងមានមនុស្សប្រមាណអ្នកដែរចូលរួមដែរគុណមកដល់ម៉ោងនេះមិនទាន់បានថាមានអ្នកចូលរួមច្រើនទេតែប៉ុន្តែស្មានជឿថាមានចូលរួមច្រើនដោយសារវាត្រូវថ្ងៃសៅរ៍ហើយនៅចុងតាមទីក្រុងសម្បុកម៉ែគឺទីក្រុងភីឡាដែលកាហ្នឹងអាត្មាយើងរៀបចំហ្នឹងមិនបានមែនទេត្រូវញាតិជុំនៅភីឡាដែលកាហើយអាត្មាទទួលព័ត៌មានបានពីព្រេសណូពីឡងអ៊ីចពីរ៉ូតអៃឡែននិងពីភីឡាប៉ុន្តែដល់ពេលនៅភីឡាដែលកាហ្នឹងវាត្រូវការមកទៅចូលរួមជាមួយហើយតើពូថ្ងៃខ្លួនអាត្មានឹងគេនេះនំអញ្ចឹងទៅទេញាតិញោមនេះធ្វើទេគណៈតែដោយសារញាតិញោមត្រូវការវត្តជាអាត្មាទៅគប់ដល់កិត្តិយសថាអាត្មានេះដល់ទីមួយទៅរឿងស្បទីមួយនេះគណៈតែគុណនៅក្នុងថ្ងៃ17ខែមីនាខាងមុខនឹងដែរតើមានការដុតទីមួយនឹងប្រព្រឹត្តទៅមានប្រមាណរត់ដែរដែលនឹងធ្វើព្រមគ្នានឹងដែរគុណតាមការគ្រោងទុកមានតែនៅកាលីហ្វ័រញ៉ាធ្វើនៅហ្វ្រេសណូហើយឡងប៊ីចហើយនៅរ៉ូតអៃឡែនធ្វើនៅរ៉ូតអៃឡែនហ្នឹងគណៈហើយយើងនៅខេនស៊ីវីញ៉ាហ្នឹងធ្វើនៅភីឡាដែលហ្វ្រេសហើយស្ទុំថាញាតិញោមពីនៅជិតហ្នឹងមាននូជេស៊ីខ្លះមានកណិតទីកិច្ចខ្លះហ្នឹងមកចូលរួមជាមួយនឹងក្រុមអ្នកដុតពេញមុងនៅភីឡាដែលហ្វ្រេសប៉ុន្តែញាតិញោមក្នុងទីក្រុងឡងប៊ីចដូររូបភាពពីដុតមកជាមួយទឹកជាមួយទឹកវិញគេសិក្សាឃើញថាហ៊ុនសែននឹងកើតតាមរូងឆ្នាំទឹកធំឆ្នាំជំនន់តែដើម្បីឲ្យវាត្រូវជួយនឹងសណើតរបស់ហ៊ុនសែនឲ្យត្រឡប់ជាដើមវិញហ្នឹងនេះឡងពីចហ្នឹងគេវៃទីងមួងគេធ្វើទីងមួងឲ្យគេវៃអូបហើយគេយកទៅជាមួយទឹកវាជំនួសឲ្យការដុតដោយសារបញ្ហាដុតដែលក្នុងឡងហ្នឹងត្រូវការឡានទឹកត្រូវការឡានពេទ្យណាគេត្រូវការតវិការដើម្បីធ្វើកុំឲ្យអត់តវិការផងឲ្យវាត្រូវប្រវត្តិតាមរូងផងតែនេះយកជាមួយទឹកវិញខាងនោះតែមាននេះជាមួយទឹកមាននេះដុតច្រើនគ្នាដែរខាងណាតែគុណនៅទីក្រុង Philadelphia ហ្នឹងតើតែគុណមានកំណត់យកទីតាំងមួយណាជាក់លាក់ដែរទេនៅក្នុងការដុតហ្នឹងដោយថាទីក្រុង Philadelphia ដែលមានមនុស្សភាគច្រើននៅក្នុងគេថា South Philadelphia ឬក៏ទីក្រុង Philadelphia ភាគខាងត្បូងនិងខាងជើងអីហ្នឹងតើទីក្រុងតើតំបន់មួយណាដែលបដិជគុណនឹងជ្រើសរើសយកនឹងតែគុណនៅតៅវីឡាតាភិកណ្ដុងនៅទៅលេខ1កណាទួលនឹងមុខវត្តតំរៀងតៃតែកណាវត្តផ្លូវលេខ6ហ្នឹងមានទូនប៉ាមួយនៅមុខវត្តណាញាតិញោមជើញមកជួបជុំគ្នានៅទូនប៉ាមុខវត្តហ្នឹងហើយខាងក្រុមគណៈកម្មការរៀបចំទីហ្នឹងបានសុំច្បាប់អញ្ញាតគោគេនៅក្នុងប៉ុននោះជួបជុំគ្នានៅនឹងទូនបាននៅមុខប៉ុណ្្នឹងហើយនៅម៉ោងប្រហែលអីគុណការចាប់ដើមកម្មវិធីជួបជុំគ្នាគឺជួបជុំនៅម៉ោង8ព្រឹក
ហើយកម្មវិធីនឹងប្រព្រឹត្តទៅក្រោយពីអ្នកមកចូលរួមកម្មវិធីនឹងបានជួបជុំគ្នាហើយយើងនឹងព្យាយាមបញ្ចប់ទៅមិនឲ្យដល់ម៉ោង11 12ថ្ងៃហ្នឹងយើងត្រូវបញ្ចប់ត្រឹមប៉ុណ្្នឹងគឺថាมันអាចមានពីច្រើនគណៈតែគុណមុននឹងការធ្វើពិធីដុតទីម៉ោងជារូបលោកហ៊ុនសែនហ្នឹងតើបណ្ឌិតគុណមានធ្វើជាពិធីសាសនាអីផ្សេងដែរទេតែគុណឬក៏ដុតតែម្ដងមែនទែនយើងទន្លាប់មើលខ្មោចដែលគេចាត់ទុកជាអព្រឹត្តជនឬក៏ជាជនគាត់ជាតិឬក៏អ្នកដែលបានប្រព្រឹត្តអំពើខុសឆ្គងច្រើននឹងសង្គមជាទូទៅគេចាត់ទុកជាខ្មោចតៃហងហើយបើខ្មោចតៃហងគេអត់ដែលទៅពិធីសាសនាអីអយទេបើមានពិធីសាសនាត្រឹមត្រូវមិនហៅខ្មោចតៃហងទេព្រោះឯងមិនហៅខ្មោចឈ្មោះប្រុសខ្មោចគាត់ជាតិទេយើងយកឧទាហរណ៍ខ្មោចពលពតអត់មានការទៅទៅពិធីសាសនាទៅអីទេហើយងប់ហើយអណុយអត់គំដុតក្នុងកងឡានដូច្នេះរឿងដុតទីមុំនេះបើសិនជាយើងទៅទីសាសនាអត់ទិពុនមានន័យថាមនុស្សនឹងទទួលបានតែតោះអន្តិចពោះការដុតទីមុំនេះមិនមែនជាការអត់ទិពុនទេវាជាការដាក់ដាសាហើយបើជាការដាក់ដាសាអត់មានទីសាសនាបែបពុទ្ធសាសនាអត់ទិពុនទេវាមានតែពិធីពាក្យហិរៈសាសនាគឺពិធីសាសនាខាងក្រៅឬក៏ជាជំនឿអបិបែបពលឹងនិយមគឺគេដាក់ដាសាអត់មានសាសនាឯងមានតែកោតុកណាហើយតើបាទសូមក្នុងទីនឹងក្នុងទីនឹងមានគេអានជីវវឌ្ឍមានតំណាងយមរាជគេអានជីវវឌ្ឍពីហ៊ុនសែនកើតមកក្នុងតកូលណាតកូលណាបានគាត់ជាប្រមាណឆ្នាំបាយទឹកបាទហើយដូច្នេះជាពីវេលាដែលស្ដេចរាជបយោកើតទៅឋានយមរាជអញ្ចឹងទៅមានគេពិធីបែបពិធីដាក់បន្ទាសាដូចស្មើលើកខាងដើមហ្នឹងតោះទីមុំនេះវាមិនមែនជាពិធីក្នុងពុទ្ធសាសនាតាមពុទ្ធបញ្ញត្តិទេវាជាពិធីពតិរៈសាសនាបែបប្រលឹងនិងជំនឿអបិយជំនឿមុនមានពុទ្ធសាសនាទេចឹងនេះទៅតាមពិធីចឹងកណាអញ្ចឹងដូចថាមានរៀបចំជាទង់ប្រលឹងផងមានអ្នកដែលសម្ដែងធ្វើជាយមរាជអីពេជ្ឈឃាតអីផងមិនចឹងទេគុណឬក៏មានអីផ្សេងមានអ្នកវ័យគងវ័យពោះអញ្ចឹងទៅមានកម្មទងអញ្ចឹងទៅមានអ្នកកាន់ប្រូនខ្មៅមានតាក់តានទីទឹកគុំវិញរូបផតហ្នឹងគឺពើខ្មៅអស់តំណាងឲ្យអំពើអាក្រក់តំណាងឲ្យជីវិតអាក្រក់ដូច្នេះនឹងមានអ្នកធ្វើតំណាងក្នុងជីវិតអាក្រក់ហ្នឹងតំណាងទូអង្គនីមួយមានអ្នកទូចិនលើយនៅតាមទៅមានស្ដេចយមរាជមិនលើកលែងទូឲ្យជន់ណាដែលអាក្រក់ជន់ណាដែលកាប់សម្លាប់ទីជន់ណាដែលបាញ់ទឹកដីសុខរបស់ជាតិហ្នឹងគឺជំរាជមិនលើកលែងទូទេហើយតំបន់ខ្លះហ្នឹងមានទីត្រីមជាមួយទឹកហ្នឹងជាមួយក្នុងទឹកអាក្រក់ទីទឹកពុករុអាចទឹកក្នុងគុំឲ្យទឹកក្នុងអីទៅហើយតំបន់ខ្លះហ្នឹងទីចង់យករូបនឹងដាក់ទៅក្នុងគុំសំរាមអូសវិញទៀតផងទាំងហេក្នុងគុំសំរាមប៉ុន្តែលេខខាងក្រុមអ្នកវិឡាហ្នឹងមានតាប់គុំមួយអាចហើយមានទីមុំ2ទីមុំទួចមួយធំមួយតែទីមុំធំហ្នឹងដាក់ក្នុងដាក់ពិសុទីមុំទួចហ្នឹងគេទុកជាមួយទឹកជាមួយផងដុតផងមិនដឹងតាមពាក្យកិលាកណាតែគុណពិធីដូច្នេះធ្លាប់មានលទ្ធផលអីដែរទេពីមុនមកហើយធ្លាប់មានគេធ្វើដូច្នេះដែរទេតែគុណយើងត្រូវឃើញគេទៅជុំជីជាមួយនឹងឋានិរិទ្ធឋានឧទាហរណ៍ឋានទីត្រូវតែអស់ទៅទីមុំទៅដាក់វិលតែទៅឋានព្រោះចេញប៉ុន្តែរឿងដែលជុំជីតាមបែបពលឹងនិយមជាងមានជាប្រវត្តិអ្នកតាក្លៀងមឹងដែលតស៊ូក្នុងនាមជាមនុស្សតស៊ូមិនបានគេ
ាបរាជ័យណាគាត់ទៅចិត្តពោជាជីវិតទៅចិត្តនីជីវិតប្រកែនទុកមកជាបងជាមួយតែនេះជារឿងជាក់ស្ដែងបានទុកគេហើយយើងមានពុតចៃមកក៏យើងគ្រប់ជុកទីក្នុងការធ្វើចម្បាំងហើយយើងមានប្រវត្តិជាពេញក៏វាជាការជុកទីបែបពលឹងនយោបាយយើងមានប្រវត្តិជាយ៉ាតនៅក្នុងយ៉ាតខេត្តប៉ោះប៉ៃលិនហ្នឹងក៏យើងទទួលឃើញថាមានជាច្រើនណាស់ឬការប្រើប្រាស់ទឹងនយោបាយដូច្នេះហើយបានស្គាល់ថាក្នុងសង្គមណាមួយក្នុងប្រទេសណាមួយដែលពលរដ្ឋអស់ទន្ទឹមនឹងការអនុវត្តច្បាប់អស់ទន្ទឹមនឹងការប្រើប្រាស់ទឹកក្នុងការសម្រេចជោគវាសនាប្រទេសជាតិគឺគេវិលទៅធ្វើរឿងដែលមិនគួរធ្វើរឿងដុតទីងមុងរឿងដាក់ដាសានេះវាជារឿងមិនគួរធ្វើហើយគេចាត់ទុកថាជារបៀបពាក្យរដ្ឋណាជារបៀបមិនត្រឹមត្រូវមិនសមរម្យគណៈការទីទីក្នុងសង្គមដែលមានបាបនឹងសង្គមដែលគោរពពុទ្ធសាសនាក៏ប៉ុន្តែយើងបានថ្លឹងថ្លែងមើលសង្គមគោរពពុទ្ធសាសនាសង្គមមានបាបក៏ប៉ុន្តែបាបដែលអាញាធិបតេយ្យភ្នំពេញកើតនេះគឺបង្កើតដើម្បីចាប់អ្នកណាដែលចង់បានជាតិចាប់អ្នកណាដែលការទីទីទុកទីចាប់អ្នកណាដែលការពីយុទ្ធគុកដូច្នេះពួកជាបុរដ្ឋរួមទាំងអាត្មាផងនេះវាអស់ការនិយាយជាមួយនឹងអញ្ញាតពូអស់ពេលនឹងការនិយាយជាមួយនឹងអ្នកគ្រប់គ្រងរដ្ឋជាឧទាហរណ៍យើងក៏ធ្វើកិច្ចការត្រឹមត្រូវផុតការទីធ្វើជួយទាំងម៉េចឲ្យរដ្ឋាភិបាលមានមុខមានមាត់ឬចាអន្តរជាតិឲ្យព្រីធ្វើសល់គ្រប់ដប់គឺទីទីឲ្យទីបានដេកតុកមិនទៅមានគ្រោះទុរភិកមានហានិភ័យប៉ុន្តែរដ្ឋាភិបាលក្រោយបុរដ្ឋបានទីគំទីមអីនោះគឺថារដ្ឋាភិបាលបើនិយាយពីសាសនាមិនថាលោកតិព្រន្តីចាប់ដើមវិញតិចោតថាអោគុំទៅអត់ទៅគិតគិតតាមរੂੰតដតនេះដតនេះនឹងទៅដតទៀងវឺតទៅក្នុងព្រះរាជាណាចក្រកម្ពុជានឹងអោយវាអន្តរាយនេះទឹកបំផ្លាញព្រមដែលមានណាថាដើម្បីដីសុខខ្លួនឯងផ្លាញអរិយាហើយនេះមួយនឹងមិនបកដាស់ទៅហើយវឺតអារម្មណ៍ទៅអត់ទៅនេះថាហ៊ុនសែននឹងមានបកដងចង់អោយតែអរិយាគុំពេចង់ទោះបានគោចោលចង់តាំងជាខូចទៅក្នុងបាត់គោឬក៏មិនបាទចង់អុយគេទៅដុតនេះដុតនេះជារឿងមួយដែលរឿងទាំងឡាយទាំងពួងកើតឡើងមិនកើតឡើងដោយសារពលរដ្ឋចង់ឬអាត្មានេះចង់ទៅធ្វើអំពើដែលមិនត្រូវត្រាប់តាមបេតិកភណ្ឌប៉ុន្តែនាយករដ្ឋត្រីអញ្ជើញនឹងនិមន្តអុយធ្វើតាមរយៈការញុះញង់ឯងទៅហើយចង់ប្រយថ្មីថ្មីនេះទីខេត្តប្រទេសអនុអ៊ុនខេត្តចោតថាយើងបង្ហាញព្រឹកគណៈដឹកគុណតើការធ្វើពិធីដួងព្រលឹងការធ្វើពិធីបដាសាការធ្វើពិធីដុតរូបទីងមោងនឹងតើអាចទប់ទល់ជាមួយនឹងលោកហ៊ុនសែនបានដែរទេខណៈដូចថាមានព័ត៌មានមកថាលោកហ៊ុនសែននឹងក៏មានគ្រូធំរបស់គាត់ដែរមានមន្តអាគមខ្លាំងដែរតើពិធីនឹងអាចទប់ទល់ឈ្នះយ៉ាងណាដែរទៅដឹកគុណបាទគឺគ្រូធំមកងឹបគ្រូប្រកែនឹងមកដឹងងឹបដឹងតែប្រកែងត្រូវគ្រឹបងឹបឃើញវាជារឿងធម្មតាហើយរឿងហ៊ុនសែនគាត់ប្រើប្រាស់ថាបានគិតថាបានព្រះបរមរាជវាំងហើយនឹងថាបានទួងទនិកនងរដ្ឋាភិបាលគឺមែនមនដើរទួនីតិជាឈ្មោះខាងជំនឿអបិតតាដើរកសាងអត្តជាងទីក្រៅពីកថាហើយដូចជាសេវាមិនសូវមានល្អសោះលោកគុណកណាចង់សួរសំណួរដល់ក្លីមួយទៀតតើរហូតមកទល់ពេលនេះដែលគុណបានធ្វើរូបទីងមុំបានប្រមាណហើយលោកគុណបាទជាសំណួរចុងក្រោយទីងមុំធ្វើរួចរាល់អស់ហើយធ្វើបានប្រមាណហើយលោកគុណទីងមុំតែ2ធ្វើទីងមុំតែ2ទួចមួយធំមួយទីងមុំទុកដាក់អោសដាប់ទុកដាប់ទៅរួចហើយគេទុកដាក់នឹងទុំសំរាមអោសនៅ
ុជទឹកចា៎ណាគណៈថ្វាយអង្គមលាដល់គុណសូមអរគុណដល់គុណដែលត្រឹមនេះបងប្អូនដែរគណៈអ្វីខ្លះដែលត្រូវស្វែងយល់ពីកម្ពុជាកម្ពុជាស្ថិតនៅក្នុងចំណាត់ថ្នាក់មិនមានសេរីភាពដូចគ្នានឹងក្រុមប្រទេសប្លុកកុម្មុយនីសចិនរុស្ស៊ីកូរ៉េខាងជើងនិងវៀតណាមពលរដ្ឋកម្ពុជាស្ថិតនៅក្នុងចំណោមប្រជាជនសរុបជិត 2.7 លាននាក់កំពុងរស់នៅក្នុងប្រទេសមិនមានសេរីភាពពិន្ទុសរុបផ្នែកសេរីភាពរបស់កម្ពុជា30ពិន្ទុដែលពិន្ទុ0មានន័យថាមានសេរីភាពតិចតួចបំផុតនិងពិន្ទុ100មានន័យថាមានសេរីភាពបំផុតសេរីភាពនៅកម្ពុជាកំពុងមាននិន្នាការធ្លាក់ចុះដោយសារការបង្ក្រាបមកលើអ្នកនយោបាយប្រឆាំងអង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងការរឹតបន្តឹងសេរីភាពលើបណ្ដាញអ៊ីនធឺណិតបានលោកនាងជាទីមេត្រីព័ត៌មានដាច់ដឡៃមួយទៀតវិញពលរដ្ឋរស់នៅស្រុកសេសានខេត្តស្ទឹងត្រែងនិងកម្មករក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2អះអាងថាជាមូលធំធំត្រូវឈ្មោះដឹកជញ្ជូនតាមផ្លូវទឹកនិងផ្លូវគោកចូលបាត់អាងនៃទំនប់វារីអគ្គិសនីសេសានក្រោម2បើទោះបីជារបបក្រុងភ្នំពេញបានប្រកាសឲ្យផ្អាកបណ្ដោះអាសន្ននៅការប្រមូលអនុផលព្រៃឈើនៅតំបន់នោះក្តីអ្នកភូមិថាជាមូលធំធំត្រូវគេដឹកយកមកទុកគោធំជាកំណរធំធំនៅតំបន់បាត់អាងត្រៀមអាជ្រាកនៅរោងចក្រអាជ្រាកឈើ2ទីតាំងនៅតំបន់នោះពលរដ្ឋម្នាក់រស់នៅភូមិស្ដៅស្រុកសេសានខេត្តស្ទឹងត្រែងលោកអែម៉ាលីលើកឡើងថារាល់ថ្ងៃមានកម្មករជាច្រើនក្រុមនៅតែបន្តកាប់ឈើនៅក្បែរសហគមន៍នៅក្នុងឃុំស្ដៅនៅស្រុកសេសានខេត្តស្ទឹងត្រែងដោយមានរថយន្តប៉ាកុងនិងគោយន្តជាច្រើនគ្រឿងដឹកចូលបាត់អាងនៃទំនប់វារីអគ្គិសនីសេសានក្រោម2អាស៊ីសេរីបានព្យាយាមសុំការបំភ្លឺពីអ្នកនាំពាក្យនៃក្រសួងបរិស្ថានលោកសៅសុភាពតែទូរស័ព្ទហៅចូលពុំមានអ្នកទទួលមេឃុំស្ដៅលោកសួយបន្ទួយមានប្រសាសន៍ថាការអនុវត្តច្បាប់ព្រៃឈើគឺជាភារកិច្ចថ្នាក់លើនឹងមន្ត្រីជំនាញរដ្ឋបាលព្រៃឈើហើយអាជ្ញាធរឃុំពុំមានសមត្ថកិច្ចលើរឿងនេះទេតែយ៉ាងណាក៏ដោយលោកទទួលស្គាល់ថាមានបទល្មើសព្រៃឈើនៅតែកើតមានដែលបង្កឡើងដោយពលរដ្ឋនៅមូលដ្ឋានដឹកឈើបន្តិចបន្តួចដើម្បីចិញ្ចឹមជីវិតប៉ុណ្ណោះចំណែកសកម្មភាពកាប់ឈើជាទ្រង់ទ្រាយធំលក់ទៅឲ្យក្រុមហ៊ុនគឺស្ងាត់ហើយបាឡូណានិងជាទីមេត្រីអ្នកអភិរក្សសត្វព្រៃប្រទេសឃើញសម្បុកសត្វត្រយងចង្កំកសចំនួន6សម្បុកនៅក្បែរភូមិថ្មាត់ប៉ើយនៅក្នុងដែនជម្រកសត្វព្រៃកូលែនព្រំប្រទេសខេត្តព្រះវិហារសត្វត្រយងចង្កំកសត្រូវបានអង្គការសហភាពអន្តរជាតិដើម្បីការអភិរក្សធម្មជាតិចាត់ទុកជាប្រភេទសត្វជិតផុតពូជនៅក្នុងពិភពលោកដោយសារតែវត្តមានរបស់វាមានប្រមាណ 1,000 ក្បាលតែប៉ុណ្ណោះហើយមានតែនៅក្នុងប្រទេសឥណ្ឌូនេស៊ីប្រទេសឡាវនិងប្រទេសកម្ពុជាប៉ុណ្ណោះសេចក្តីប្រកាសព័ត៌មានរបស់សមាគមអភិរក្សសត្វព្រៃចេញផ្សាយកាលពីថ្ងៃទី6ខែមិនិលនេះបញ្ជាក់ថាវត្តមានរបស់សត្វត្រយងចង្កំកសនេះបានជួយលើកកម្ពស់ដល់ជីវភាពរបស់ប្រជាសហគមន៍មូលដ្ឋានតាមរយៈគម្រោងទេសចរ
និងគម្រោងការពារសម្បុករបស់អង្គការសមាគមអភិរក្សសត្វព្រៃ WCS និងមជ្ឈមណ្ឌលសំវាសនាប្រធានសហគមន៍ទេសចរធម្មជាតិថ្មាតពើយលោកដឹមគុណអោនឲ្យដឹងថាជារៀងរាល់ឆ្នាំមានភ្ញៀវទេសចរជាមធ្យម240នាក់មកទស្សនាសត្វត្រយងយក្សនិងត្រយងចង្កំកសលោកថាវត្តមានរបស់ភ្ញៀវទេសចរបានបង្កើននៅប្រាក់ចំណូលបន្ថែមដល់ពលរដ្ឋនៅមូលដ្ឋាននិងសម្រាប់អភិវឌ្ឍភូមិថ្មាតពើយរបស់ពួកគេទៀតផងកាលពីឆ្នាំ2017ក្រុមអភិរក្សរបស់ក្រសួងបរិស្ថានអង្គការ WCF និងសហគមន៍បានរកឃើញនៅសម្បុកសត្វត្រយងចង្កំកសនេះចំនួន6សម្បុកផងដែរសត្វត្រយងចង្កំកសទាំងនេះកំពុងតែរងការគំរាមកំហែងយ៉ាងខ្លាំងដល់ការរស់នៅនិងពងកូនដោយសារតែការបរបាញ់និងបាត់បង់ព្រៃឈើដែលជាទីជម្រករបស់ពួកវាបានលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា